សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់ជាទីមេត្រីគណៈពេលនេះនាងខ្ញុំមានអត្ថបទនៃព័ត៌មានមួយមកជម្រាបជូនមិនចំណងជើងថាសូដានីតាអ្វីៗគួរតែលើកឡើងទៅឲ្យបានក៏លើកឡើងទៅព្រោះនៅក្មេងៗមិនទាន់ចេះគិតតាមតែអាត្មាអញចង់ឈ្នះមានអំណួតចង់ឲ្យគេខ្លាចតែប៉ុណ្ណោះចាមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe បន្ទាប់ពីករណីយុវតីបង្កហិង្សាទាំងបួននាក់បានដោះស្រាយបញ្ចប់ដោយធ្វើការយល់ព្រមទទួលកំហុសនិងសុំទោសជន់រងគ្រោះព្រមទាំងរួមគ្នាសងជំងឺចិត្តចំនួន2000ដុល្លារដល់ជន់រងគ្រោះចំណែកជន់រងគ្រោះបានយល់ព្រមទទួលយកការសុំទោសនិងថវិកា2000ដុល្លារជាថ្នូរដកពាក្យបណ្ដឹងការបញ្ចប់នេះមានមហាជនជាច្រើនមិនពេញចិត្តជាខ្លាំងដោយចង់ឲ្យយុវតី ចាមកកហង្សាទទួលទោសតាមផ្លូវច្បាប់ក៏មានមហាជនមួយចំនួនក៏បានយល់ស្របចំពោះការសម្រាប់សម្រួលនេះផងដែរក្នុងនោះផងដែរតារាសម្ដែងសូដានីតាបានសរសេររៀបរាប់យ៉ាងដូចនេះថាអ្នកណាក៏ខឹងដែរបើមើលវីដេអូប្អូនៗ4នាក់ចាពិតជាវ័យប្អូនស្រីសាហាវបងសែនអាណិតប្អូនស្រីខាងណាក់ដែរ តែអ្វីៗគួរតែលើកលែងទោសឲ្យបានក៏លើកលែងទៅព្រោះគ្នានៅក្មេងមិនទាន់ចេះគិតតាមតែអាត្មាអញចង់ឈ្នះនិងចង់មានអំណួតឲ្យគេខ្លាចតែប៉ុណ្ណោះដោយមិនចេះគិតរឿងវែងឆ្ងាយឬខូចកិត្តិយសឪពុកម្ដាយឬអនាគតនោះទេលើលោកនេះគ្មានអ្វីល្អជាងការលើកលែងឲ្យគ្នានោះទេហើយបើមនុស្សដែលខុសហើយចេះដឹងកែកំហុសនិងចេះកែខ្លួន គឺគិតតែល្អបំផុតយើងត្រូវតែទុកឱកាសឲ្យមនុស្សជុំវិញខ្លួនទៅខ្លួនឯងបានស្ងប់ព្រោះតែភាពចេះអត់ឱនរបស់ខ្លួនយើងចំពោះអ្នកដតីតែសំខាន់អ្នកខុសត្រូវចេះកែខ្លួនទើបមិនមានវិបដិសារីទៅថ្ងៃក្រោយប្អូនប្អូនអ្នកធ្វើខុសប្អូនអាចសន្យាជាមួយអ្នកដតីនិងឪពុកម្ដាយដោយម្រាមដៃដប់និងពាក្យសុំទោសតែអ្វីដែលសំខាន់ គឺប្អូនប្អូនត្រូវចេះសុំទោសខ្លួនឯងនិងសន្យាខ្លួនឯងទើបល្អសម្រាប់ខ្លួនឯងបងសង្ឃឹមថាប្អូនប្អូននឹងចេះកែខ្លួនប្អូនចូលចេះអាណិតឪពុកម្ដាយដែលលោកតស៊ូចិញ្ចឹមសង្ឃឹមចង់ឲ្យកូនល្អតែបើប្អូនបន្តអញ្ចឹងទៀតនោះលោកទាំងពីរនឹងឈឺចាប់ដោយសារប្អូនចានេះគឺជាអត្តន័យសាររបស់ តារាសម្ដែងសូដានីតាចាស់ផ្ញើជូនប្អូនៗទាំង4នាក់ចាស់ដែលចេះកែខ្លួនចាស់ហើយតកតងនឹងព័ត៌មាននេះគឺសូមបញ្ចប់តែត្រឹមនឹងចាស់សូមអរគុណសូមគោរពលា